ក្លាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺបានប្រមានជំវិញរឿងច្បាប់យកដីរដ្ឋនៅឯក្រុងព្រះសីហនុនៅក្នុងការធ្វើជាអធិបតីនៅឯពិធីតែងតាំងអភិបាលខេត្តព្រះសីហនុកាលពីព្រឹកមិញសម្តេចក្លាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានធ្វើការប្រមានធ្ងន់ធ្ងរចំពោះសកម្មភាពច្បាប់យកដីរដ្ឋដល់រាជដាលនៅក្នុងខេត្តព្រះសីហនុក្នុងនោះសម្តេចក៏បានលើកឡើងអំពីសកម្មភាពកាត់អង្គន់យកពីដីរដ្ឋនៅចំណុចបឹងប្រែកទុបនិងតំបន់ក្បាលឆាយក៏ដូចជាការចាប់យកដីនៅតំបន់ឆ្នេរសមុទ្រជាដើមដោយសម្តេចក្រឡាហោមបានបញ្ជាក់ប្រាប់អាដាមយុនមីនដែលទើបតែត្រូវបានតែងតាំងជាអភិបាលខេត្តព្រះសីហនុថ្មីឲ្យមានវិធានការជាបន្ទាន់ជាមួយគ្នាសម្តេចក្រឡាហោមសុខេងក៏បានមានប្រសាសន៍ផងដែរថាតើតោងតំណឹងបញ្ហាសន្តិសុខនៅលំហសមុទ្រដោយសម្តេចបានមានប្រសាសន៍ថាត្រូវតែចាប់វិធានការឲ្យតឹងរឹងចំពោះការនេសាទជាទ្រង់ទ្រាយធំដោយគ្មានច្បាប់ជាការប្រមានបន្ទាប់ពីមានសេចក្តីរាយការណ៍ជាញយដងអំពីការកុខិតគ្នារវាងសមាជិកលំហសមុទ្រនិងជនល្មើសបើកឲ្យមានការនេសាទយ៉ាងអនាធិបតេយ្យតាមរបៀបបំផ្លិចបំផ្លាញបាទពូជមច្ឆាជាតិដែលមានដូចជាការប្រើប្រាស់នៅឧបករណ៍នេសាទភ្លើងគូនិងឆក់ជាដើមពាក់ព័ន្ធបញ្ហានៅកោះរងសម្ដេចក្លាហោមក៏បានលើកឡើងលើកមកអធិប្បាយបញ្ជាក់ចំចំផងដែរដែលថាអភិបាលខេត្តគឺលោកស្បောင်းសរ៉ាត់ធ្លាប់បានប្រកួតដីនៅតំបន់នោះទំហំ18ហិកតាមកឲ្យសម្ដេចសម្រាប់ការសាងសង់សាលារៀនក៏ប៉ុន្តែត្រូវបានសម្ដេចបដិសេធព្រោះជាដីរបស់រដ្ឋក្នុងនោះសម្ដេចក៏បានស្នើឲ្យអភិបាលខេត្តប្រសិទ្ធនុថ្មីត្រូវចាប់វិធានការដោះស្រាយរាល់បញ្ហានានារវាងពលរដ្ឋនិងក្រុមហ៊ុនដោយកំណត់ឲ្យបានច្បាស់នៅទំហំដីរបស់រដ្ឋយកមករក្សាទុកជារបស់រដ្ឋវិញ។